ក្រុមហ៊ុន Cell បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រាក់ចំណេញបន្ទាប់ពីបង់ពន្ធរបស់ខ្លួនមានត្រឹម 10.9000 លានដុល្លារធ្លាក់ចុះ 8% នៅក្នុងរយៈពេល6ខែនៃឆ្នាំ2024ជាមួយគ្នានេះប្រាក់ចំណូលសរុបពាក់កណ្ដាលឆ្នាំរបស់ Cell ក៏បានធ្លាក់ចុះប្រហែល 9% មកនៅក្រោមទឹកប្រាក់150,000លានដុល្លារផងដែរក្រុមហ៊ុនគូប្រជែងគឺ BP ក៏បានរាយការណ៍ពីប្រាក់ចំណេញមានត្រឹម 2.1000 លានដុល្លារធ្លាក់ចុះ 79% ផងដែរទាំងក្រុមហ៊ុន Cell និង BP បាននិយាយថាពួកគេនឹងបដិសេធការយកចិត្តទុកដាក់បន្ថែមទៀតលើប្រេងនិងអូស្មန်ដើម្បីបង្កើនប្រាក់ចំណេញបើទោះបីជារងការរិះគន់ពីសកម្មជនបរិស្ថានកាលពីដើមខែនេះក្រុមហ៊ុន Cell BP និងក្រុមហ៊ុនបារាំង Total Energy បានព្រមព្រៀងគ្នាលើភាគហ៊ុន 10% នៅក្នុងគម្រោងរុករកអូស្មန်ធម្មជាតិរាវមួយនៅក្នុងប្រទេសអារ៉ាប់រួមក្រុមហ៊ុនពាណិជ្ជកម្មជប៉ុន Mitsui & Co ក៏នឹងទិញយក 10% នៃរោងចក្រ Rovers LNG ដែលក្រុងនឹងដាក់លក់តាមអ៊ីនធឺណិតនៅឆ្នាំ2028ក្រុមហ៊ុនប្រេង Abu Dhabi មានភាគហ៊ុន 60% នៅក្នុងគម្រោងនេះសូមបញ្ជាក់ថាតម្លៃអូស្មန်បានធ្លាក់ចុះយ៉ាងខ្លាំងបន្ទាប់ពីការឈ្លានពានអ៊ុយក្រែនដោយប្រទេសផលិតធម្មពលធំរបស់ពិភពលោកគឺរុស្ស៊ីនៅដើមឆ្នាំ2022